Hey សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះដែរគឺខ្ញុំមានវីដេអូមួយចង់ចែកជូនអ្នកនរគ្នាមើលគឺវីដេអូកាលពីម្សិលមិញខ្ញុំទៅញ៉ាំមីបុកយ៉ាប្លែកឯងប្លែកមីបុកប្លែកខ្ញុំមកដែរលឺតែឥឡូវយើងទៅញ៉ាំនរគ្នាហើយណាមញ៉ាំតិចខ្ញុំមកដែរសាកមីបុកឯងយូមពីឆៅខ្ញុំតរញ៉ាំនំចុកបុកតែលើកនេះញ៉ាំមីបុកយូមគឺនៅកន្លែងហ្នឹងគឺសំរុំឆ្ងាញ់ជាតិហ្មងអូខេឥឡូវយើងទៅមើលនៅវីដេអូនេះបងប្អូនយើងទៅមើលនៅវីដេអូនេះបងប្អូនអូខេ Let's go បន្តពីការមើលវីដេអូនឹងហើយអ្នកទាំងអស់គ្នាក៏មិនដែរនេះពេលហ្នឹងខ្ញុំថាអូថតវាឲ្យយូរធ្វើជាច្រើនណាស់តែនៅពេលហ្នឹងគឺវាថាខ្ញុំប្រញាប់ហើយចិត្តដល់មកទៅរៀនអញ្ចឹងខ្ញុំអត់មានពេលអញ្ចឹងខ្ញុំអត់មានកម្រងទុកថាថតមិនទេអញ្ចឹងមិនខ្ញុំធ្វើជាវីដេអូនិយាយអញ្ចឹងឲ្យអ្នកទាំងអស់គ្នាមើលទៅហើយសូមខំដល់អ្នកទាំងអស់គ្នាចូលចិត្តនឹងវីដេអូនេះហើយកុំភ្លេច subscribe ហ្នឹងហើយឲ្យខ្លុច like comment subscribe and share នឹងទទួលបានវីដេអូថ្មីៗជាបន្តទៀតសំខាន់ជាងគេគឺ like ហើយ subscribe អូខេហើយចាំយើងជួបគ្នានៅវីដេអូក្រោយទៀតហើយប្រហែលជាវីដេអូក្រោយខ្ញុំនឹងធ្វើ vlog តាក់ទងទៅនឹងទៅវត្តយ៉ាអូខេអូខេចាំយើងជួបរួមទស្សនានៅវីដេអូក្រោយទៀតយ៉ាអូខេ goodbye I will be the light in your life you'll see